ការ live នៅក្នុង page អាចារ្យ A តែម្ដងដែលមានវត្តមានរបស់សាលាហើយនៅខាងកញ្ញាមនិត page ប្ដីប្ដីនៅប្រពន្ធនឹងឯងអឺលោកគ្រូគាត់ថានេះថ្ងៃមុនតែទៅជ្រៀងបាត់ឲ្យខ្ញុំស្ដាប់បាត់អីពេលបងចាស់ទៅតែយ៉ាជឿមិនអមបាទសើគេងកោជ្រុងបងមកប្រលឹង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 គេងមកដល់ពេលឲ្យគ្រូស្ទុះចាញ់ជន់កងបងងាប់បាទអានេះទីមើងងាយក្តីស្រឡាញ់ខ្ញុំអាមនុស្សនិយាយមែនតើដូចមើងងាយក្តីអឺមិនងាត់ណាក៏ជន់ឆ្លៀបបាត់ណាក៏ជន់ឆ្លៀតទៅមើងងាយក្តីស្រឡាញ់គេណាបាទមិនមើងងាយតែបើសាខ្លួនឯងអញ្ចឹងមែនខ្ញុំជួយអបាទនឹងចាធ្វើដូចឯងនេះតារាសម្ដែងណាប៉ូលីនធ្វើដូចឯងនេះបងស្រីស្វាយជួយតែឲ្យត្រូវយំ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 បាទណាអើបើយំបាទគេជាជាអញ្ចឹងអត់ទេគឺមិនថាដូចគ្មានអ្នកណាបកការដូចបងស្រីស្វាយជួយតែណាបាទលេមកផ្លែលេឲ្យគាត់សម្ដែង5តួគាត់ថាឡើងចង់ឡប់គាត់គូក្បាលបត់បែនអត់តន់អឺវែនតាអរគុណច្រើនណាស់ប្រិមត្តរបស់យើងចឹងមកនេះមកស្នេហាមកគ្រួសារណាបាទមានដោយប្រិមត្តក៏ថាជាពូនេះបកាយទ្រីស្ដីយកខ្វះដាយើងមកពីពួកខ្ញុំបកាយហ្នឹងហើយបានប្រុសព្រៀនអត់មានអ្នកហ៊ានចូលពួកគាត់ចូលមកដឹងតែព្រៀនលើពួកខ្ញុំដល់ពេលពួកខ្ញុំបកាយគាត់មិនហ៊ានហ្នឹងហើយចឹងពួកប្រុសព្រៀនចិត្តប្រែតអីហ៊ានចូលណាចាហ្នឹងហើយតែអីគេតែដូចអាមនិតលើថាលើបងអ្នកក្បត់គួរទទួលទេឲ្យតែបានស្គាល់រសជាតិស្នេហាសិនណីតែអត់ទេស្គាល់ហើយអូស្គាល់ហើយណាមិនដែរស្នេហាតបងអាយុប្រហែលមនិតសួរតាមត្រង់មើលឆ្លើយប្រាប់ប្រិមត្តតាមត្រង់មកខ្ញុំកាចយើងមិនកាចមិនកាចក្នុងកម្មវិធីចាខ្ញុំប្រាប់ដែរថាខ្ញុំមានស្នេហាអាយុប្រហែលឥឡូវប្រាប់មកប្រាប់មុនមកខ្ញុំមានថាតាមផ្នែកទី2ខ្លាញ់ឆ្កែមែនបាទតែខ្លាញ់ឆ្កែចុះមនិតមានសារតាអាយុប្រហែលផ្លេចបាត់ឲ្យច្រើនពេកពូតាំងក្មេងតាំងពីក្មេងយោបាទចូលថ្ងៃមុនលើថាស្អីទៅផ្ទះហ្នឹងគេរើតដឹងហីរើតដឹងគេតដឹងឲ្យម៉ែប្រកែកម៉ែប្រកែកឲ្យម៉ែប្រកែកមិនពេលនឹងចេញមកពីបន្ទប់ហ្មងតែគេចូលសួរកូនអត់ចេះដាំបាយណាចេញពីបន្ទប់មកគាត់ដឹងយ៉ាងម៉េចគាត់ដឹងត្រឹមតែថាគាត់អត់បានឲ្យហើយគាត់អត់ឲ្យចឹងអត់ចង់ឲ្យកូនមានប្តីចឹងខ្ញុំដឹងគាត់បាទចាមកពីមិនគាត់ដបងកាលមុនគាត់បខំខ្ញុំពេកគាត់បខំណាឥឡូវលែងបខំហ្មងឥឡូវគាត់អត់បខំគេចូលសួរគាត់មិនប្រាប់យើងតែហ្មងហើយមិនគាត់មិនដឹងមកពីណាទៅស្រុកគេប្រាប់គាត់ប្រាប់គាត់ប្រាប់ថាគេចូលអីគាត់ខ្លះហានគាត់ប្រាប់យើងគាត់ប្រកែកគាត់ប្រាប់យើងចាហើយក្មេងៗតាណាតាគ្នាឬក៏មិនបង4 5ឆ្នាំសំខាន់សង្ហាវាល្មមមិនហើយគេធ្វើការគេគេធ្វើការអត់ដឹងនេះមិនកូននេះចឹងណែស្ដាយជាប់ទៅមិនដែរមិនឆ្លងទឹកភ្នែកចាស់ទៅបើមានរឿងអីគេមែនណាទឹកភ្នែកបុគ្គលចាស់បើទៅលើថាអត់ចង់បានលើថាចូលចិត្តណែម្នាក់ឯងមានក្តីសុខអីចឹងណាចិត្តដាហាសេរីត្រូវគេបើសោះម៉ែទៅឯងចាប់ធ្វើម៉ោង8ទៅឯងម៉ោង8ម៉ោង9ហ្នឹង1ម៉ោងហ្នឹងដើរទៅឯងរហូតសារទៅឯងទិញតែសក់រើសខ្នាតទិញអីធ្វើអីធ្វើអីអូស្អីហ្នឹងអាពើចូលចិត្តឆាសាច់ជ្រូកទិញសក់ទិញអីយកឆាសាច់ជ្រូកឆាឲ្យគេបិទមុខបិទអីចឹងទៅណាតែវាមិនមែនបែបហ្នឹងទេសិពើមានណាគេបិទមុខយកសក់ស្រូវបិទទេតែសក់ស្រូវក៏គេបិទខាតដែរនេះហ្នឹងមុខសាលាស្អាតលើបិទទៅសាលាហ្នឹងឯងបិទយ៉ាងដូចក្តានហ្នឹងឯងបាទហើយអាមនិតលេងថាចៃទិញម្រះយកតែបិទមុខដែរម្រះតិចម្រះគេបិទមុខតែសិពើដែរឃើញគេធ្វើម្រះពីម៉ាស់ពីម្រះឲ្យខ្ពីឲ្យបិទមិនធ្ងន់រហូតចឹងលើអស់ចាវាតិចដូចពេលយើងប៉ះតកចឹងអូចាចាពេលច្រើនបើសិនជាយើងបិទម៉ាស់ឲ្យមុនពេលបិទម៉ាស់ហ្នឹងគេឲ្យយើងលុបតែក្តានដើម្បីហ៊ុនមុខហ្នឹងវាបើកហើយយកអាម៉ាស់របស់យើងដែលយើងចិតឲ្យហ្នឹងគឺយើងទៅដាក់ក្នុងទូតកឲ្យវាតិចដល់ពេលបិទទៅវាលើអស់មិនចង់ហីតែគេមុនណៃមិនទៅចាយលើថាទិញក្របឃ្លីទៅទៀតចាមកលេងនឹងសំណោះកាលវ័យកុមារសាលាយើងត្រេះលេងមកលេងខ្ញុំពីក្មេងមកស្រីស្រីគេផ្សេងគេអាចនឹងលេងលោកកស៊ូគេអាចលេងអីចឹងតែខ្ញុំលេងបាញ់ធុយខ្ញុំលេងបាញ់លេងឃ្លីលេងអីចឹងទៅដល់ពេលចឹងយើងរំលឹកអនុស្សាវរីយ៍ចាស់តែសាលាមកគេនិយាយថាគាត់តាំងទូចដល់ធំចឹងមកចាដូចយើងស្រីស្រីខ្ញុំស្រីស្រីចឹងខ្ញុំស្រឡាញ់ឡានខ្ញុំស្រឡាញ់ម៉ាស្ដាស្រឡាញ់អេទីទូចខ្ញុំស្រឡាញ់ស៊ីបអីចឹងទៅស្រឡាញ់ Ford បាទ Ford Ford ធម្មតា Ford រាស្រីចុងក្រោយអត់មើលជាងនេះចាចាចឹងហើយមិនដូចសាលាណាតែខ្ញុំឆ្លងចែកមិនសាលាចែកដឹងរឿងគេមែនអត់ទេគេបាត់អីគេទិញអីគេធ្វើអីវាជារឿងរបស់គេលុយរបស់គេគេខ្ចីលុយសាលាឯងមែនមើលគេខ្ចីលុយសាលាឯងទុកក៏គេសងទៅសាលាឯងដែរមិនក៏ជួយចិត្តទៅរឿងគេមែនស៊ីនឹងបើចោះពុំមិនចង់សាលាការកណ្ណាតោះមកឥឡូវយាយសុំចុះចណាអូចណាស្អាតណាស់ឥឡូវតើមានប្តីមកចណាមានប្តីនៅអូចណាគេប្រើរបស់មែនតែនរហូតមែនតែនអូស្អីអានោះមានប្តីឯងធ្វើខ្សាប់ចេះអី
វាយចេញពីនឹងឡើយបាទអរគុណតោះមកឥឡូវយើងសូមអរគុណដល់ចៅថាពិធីសិនប្រញាប់ស្រួលស្នេហាណាពួកបងប្អូនរបស់យើងកំពុងតែតម្រង់ជួរគ្នាយើងសួរណាឥឡូវសូមថាមកយើងទៅដល់បងប្អូនបាយបាយឯងស្លាប់ទៅអានៅសូមស្ដាប់បងឲ្យពើបងណាសូមឲ្យបងកើតជាតិណាណាជួបតែស្នេហានឹងក្បាច់ចិត្តផ្លាយជួបតាមដូចចង្រៃចង្រៃសុខភាពបងក៏ឈឺរីងរៃពីឈឺទៅថ្ងៃទៅថ្ងៃនឹងថ្ងៃអរគុណមកឥឡូវយើងសូមសម្រាកសិនណាថ្ងៃបាទសម្រាប់និយាយដើមគេបាទអរគុណទៅដល់ខាងកងប្រឡងគ្រឹះបរិការទូរស័ព្ទដែលឈានមកគេនៅកម្ពុជាតែម្ដងព្រមិតដល់កុំភ្លេចចូលក្នុង app របស់កងប្រឡងហើយដើម្បី download ណាពួកពេលយើង download ទៅគឺមានឧបករណ៍នៅនឹងច្រើនហើយរកការតែងរកការអីណាពួកឧបករណ៍កងប្រឡងឥឡូវនេះគឺថារីកចម្រើនខ្លាំងមែនទេតាមបណ្ដា spot មួយ ABC និយាយទៅឲ្យតដាក់ spot មួយ ABC ព្រមិតណាផលិតផលណាក៏ដោយបើថាមិនដើរទីផ្សារទេខ្ញុំនិយាយមែនតើណាអាចឲ្យប្រុសប្រុសមកមើលខ្ញុំបើថាផលិតផលមិនដើរទីផ្សារនេះខ្ញុំនិយាយមែនតើខ្ញុំមានភ្នំអញ្ចឹងហ្មងណាបាទគឺថាដឹងតែដើរតែម្ដងណាបាទចឹងលេខទូរស័ព្ទរបស់កងប្រឡងបាទសាឡាក្នុងកំណត់គិតតែរឿងអញ្ចឹងអញ្ចឹងហ្មងបាទហ្នឹងហើយបើថាមិនដើរខ្ញុំនិយាយមែនតើបើតែគិតរឿងអញ្ចឹងបានលូលូជាងលូសាធនៈទៀតតែណាគេមកមលោពេកបាទហ្នឹងហើយចឹងលេខទូរស័ព្ទរបស់កងប្រឡងស្រីផ្កាខាត់ណាអីចេះហ៎មកសាកមកស្រួលគេនៅមានរុនអីផ្សេងផ្សេងច្រើនរុននៅមានរុនច្រើនមួយទៀតហ្នឹងបាទដូចលេខទូរស័ព្ទរបស់កងប្រឡងគឺ0167705016 7775 0767 សាយសាយនឹងប្រិមិត្តខ្ញុំវាយអំណិតដូចឆ្កែអញ្ចឹងណាតែពេលណាមានក្តៅតោះមកអរគុណជាបន្តទៀតអរគុណបាទអរគុណទៅដល់ខាងស្រាប់បបេគឺជាភាសាទៅដល់កូនដែលល្អស្រាប់កូនរបស់លោកអ្នកណាបាទនៅមានគ្រប់វ័យតែតាមអាយុហើយជាពិសេសគឺគឺមានកម្មវិធីពិសេសគឺដូរសបកកំប៉ុងបាទនឹងហីគឺហើយដើម្បីទទួលបាននៅ From Bebe ក៏ដូចជាការថែមជូនអីផ្សេងផ្សេងជាច្រើនទៀតណាបាទចឹងកុំភ្លេចណាលេខទូរស័ព្ទរបស់ From Bebe គឺ012 809 7221បាទនឹងបន្តទៀតណែបងបាទនឹងអរគុណទៅដល់ខាងគូបតាបាទនឹងឲ្យពេលវេលាជីមីប្រាក់គេជួលច្រើនយើងក៏បានចំណូលច្រើនដូចគ្នាផងដែរណាមិនសិនចូលស្រីគូបតាច្រូតបានដំណាំច្រើនមុខជីវិតកាន់តែប្រសើរគ្រឿងបន្លាស់និងសេវាតនចិត្តម៉ាស៊ីនគូបតាបន្ថែមគុណតម្លៃរបស់លោកអ្នកបាទមកឆ្លាបងមកឆ្លាបាទនឹងចុះឲ្យមិនអរគុណផងអាមែនទេឲ្យលឿនណាចុះលុយអាមែនទេដូចការតែនេះទៅនេះទៅនេះសោះសៃដល់បានផ្ទះផ្ញើក្រោយចង់ស្លាប់លើកអីមិញបាទអរគុណដល់ខាងមកជូឡានេះគេថាមកជូឡានិយាយឲ្យចាញ់ថ្មិញហីបាទចឹងមកជូឡាគឺនិយាយថាដល់ស្បែកអស់មិនមកអក្រក់មិនខ្ញុំនេះបាទមកជូឡាគឺនិយាយថាដល់ថ្មិញនៅចូលប្រខាំប្រទេសថៃនេះគាត់មានបញ្ហាមកថ្មិញស្អុយថ្មិញស្អុយក្លិនមកអីអញ្ចឹងណាបាទនៅខ្លះពេលដែលយើងមានបញ្ហាក្លិនមកអីចឹងពេលនិយាយជាមួយសង្សាអូនគេនេះញ៉ាំអីនោះអូនចង់ញ៉ាំអូនអូនចង់ញ៉ាំអីញ៉ាំបងចង់ញ៉ាំអីតិចញ៉ាំខ្លួនណាចង់ញ៉ាំអីហ្នឹងនិយាយទៅបាទនិយាយខ្លាចស្អុយមាត់អីចឹងហ៎តែបើសិនជាយើងជឿជាក់ជាមួយនឹងសង្សាអូនញ៉ាំអីនៅមិនទាន់ញ៉ាំទេបងអានេះគឺយើងជឿជាក់នៅក្នុងការនិយាយតែម្ដងយើងធ្វើបច្ចេកចលតែម្ដងនឹងធ្វើប្តីចឹងបាទថ្ងៃទៅយើងមិនទាន់ដោះថ្មីគឺយើងរៀងអាចធ្វើយំសៃជឿជាក់ណាបាទចឹងក៏ភ្លេចមកច្រឡាប្រើតែប៉ុនក្រពោដែរប្រិមិត្តគឺបាយពពុះស្កលពេញមាត់តែម្ដងណាល្អមែនតែនកាន់តែដោះកាន់តែស្រឡាញ់ថ្មីបាទថ្ងៃជើលោកអ្នករ៉េតិញគ្រប់បណ្ដាទីសាលេខទូរស័ព្ទរបស់មកចេឡាអូញ៉ាំម៉ៃណែ012 86 71អូនទៅប្រទេសបងតែបើសិនជាអ្នកដែរគាត់បណ្ដោះមកចេឡាគឺសួរអូនញ៉ាំបាយនោះអូនងល់នឹងធុកខ្លួនទៅបងអត់ខ្លាចក៏ខ្លាចស្អុយបាត់មកហូបនឹងខ្លួនណាស់មកដូចអ្នកតាចិនចូលខុសបាទទឹកលេខលេខរបស់មកចេឡាប្រហែលទៀតនេះសត្វទៅជាស្ដាប់ទេហែងប្រកាស2ដងហើយបាទហ្នឹងហើយអត់មានប្រកាសតាមមិនបាទតអរគុណមកឥឡូវសួស្តីចាំបាច់ប្រកាសប្រកាសនេះពីខាងបងជួយមកលើនេះប្រិមិត្តចាប់ដើមតារោងជួយអត់ទេយើងសួរតាមលេខរៀងប្រិមិត្តដែរចូល Amazon ចូលអីនេះពីខាងមកជួយថុចធីមក៏ថាចាំគាត់ទៅមលោបបងម៉ែមលោបចូលយកផ្កាខាត់ណាមកហងមកស្មានណាបងជំលឹកជើងចាយកអត់តន់កាត់ទេបងបាទអរគុណហ្នឹងហើយបងមុននឹងថាមករំលោភខ្ញុំបងជិះទៅលូ5សិនណាបងលូនឹងម្ដុំនឹងសិនណាចាំមកតែមកម្ដងទៀតថាមិនដែរអរគុណតាលេងចាំសនុស្នាមកទីចាប់ដើមតម្រង់ជួយតាដើមដៅដូចអ៊ីអនអញ្ចឹងណាមានអត់ទេសេដាប់មកបើចាំដាប់ឲ្យសេដាប់អីសម្ដួលគេមកកណ្ដាលបងប្អូនយើងនិយាយលេងតិចណាបាទតោះមកខ្ញុំសុំសួរមុនពីខាងបងប្អូនអេបាទអត់ទៅស្គាល់ទេឡៃកឡៃក្លោហើយពីខាងបងប្អូនស្រីដែលតាក់តឹងមកមិញគាត់សុំសួរទៅឌីសាគាត់ហើយនឹងសងសាគាត់តាក់តឹងនេះរយៈពេល2ឆ្នាំហើយបងសាឡាហើយមានយទៅគ្រួសារសងខាងដឹងឮរបៀបចូលអីហើយអញ្ចឹងមានកម្រងក្នុងការភ្ជាប់ពាក្យចូលអីហើយមិញ
ចូលសួរស្ដីកដាងហ្នឹងហ្នឹងហើយហើយសម្រាប់ថាចរុនធំនឹកឃើញតែរឿងចូលសុតហ្នឹងហើយតោះបាទតែថាចាប់ភ្ជាប់ពាក្យនៅពេលគៀកគៀកហ្នឹងអញ្ចឹងណាមានកម្រោមានអីហើយព្រោះអាយុក៏រៀងចន់ចន់ដែរហើយហើយឆ្លងនេះ2ឆ្នាំហើយអញ្ចឹងហើយស្រាប់តែពេលឥឡូវហ្នឹងគឺអតីតៈរបស់ខាងសង្សារគាត់ខាងប្រុសហ្នឹងសង្សារចាស់សង្សារចាំអូអតីតៈសង្សារហ្នឹងមកត្រូវវិញអតីតៈសង្សាររបស់ខាងប្រុសមិនមែនរបស់គាត់ទេគាត់តែមកស្រីហ្នឹងហើយជាយឹមតែមកសង្សារគាត់តែមកគាត់ឆាតមកគាត់ឲ្យគាត់ប្លុកឲ្យរបៀបបង្កើត account ថ្មីថ្មីមកអញ្ចឹងអា account ថាបង្កើតទាំងមិនទាន់ទាំងដាក់រូបដៃត្រឹមត្រូវផងជាយឹមឆាតមកនិយាយពីរឿងអីគេធ្លាប់ជ្រួចជ្រួចជាមួយសង្សារគាត់ជាយឹមអញ្ចឹងហើយក្នុងបំណងហ្នឹងគឺចង់ឲ្យខាងប្រុសហ្នឹងមកទូខុសត្រូវត្រូវគ្នាវិញជាមួយនឹងសង្សារចាស់ហ្នឹងហើយគេក្មេងជាងគេទៅបាយុ18ឆ្នាំអញ្ចឹងណាហើយគាត់និយាយរួមគាត់ Hello អីគេមិនដឹងបាទតខ្ញុំនិយាយមិនចេញទេសុយរហូតអញ្ចឹងចាចាបងគេនៅណាស់តែគេសោះនៅនឹងតែវាលើមុខហិសៃរហូតមកមកសល់ហ่าមកមកសល់ហ่าបាទឥឡូវឲ្យសងសាគេនេះឥឡូវខ្ញុំអាន13ឆ្នាំខមមិនប្រឹងរបស់យើងឯងគាត់ធ្វើឲ្យខ្ញុំសើចពីខាងមកធ្វើថាគេទីទីនិយាយតទីទីតាតាហ្នឹងឯងសល់អានឯងអបើអានឯងអានឈ្មោះទីទីតាតាអានឯងបាទឲ្យអានខមមិនគេចយចាំយកខ្វាត់ញាត់អូយបាទញាត់ទីញាត់ទីក្រចាស្អីគេនឹងបងធ្វើដូចគ្នានេះសាធារណៈណាបងធ្វើដូចសាក់នេះតែនិយាយទៅគាត់ព្រោះគាត់ថាសង្សារចាស់របស់សង្សារគាត់នឹងព្យាយាមឆាតមកគាត់របៀបប្លុកមួយបង្កើត account មួយទៀតមកឆាតមករហូតហើយបើសម្រាប់ការឆាតមកគាត់គឺនិយាយរឿងរ៉ាវដែលធ្លាប់រួមរស់អីជាមួយខាងសង្សារគាត់អញ្ចឹងណានេះរស់ងាយមែនអីចាដឹងងាយមិនងាយហើយគាត់ថារបៀបថាព្យាយាមនិយាយរឿងហ្នឹងរហូតជាមួយគាត់តែក្នុងបំណងគេហ្នឹងគឺបើគេនិយាយជាមួយសង្សារគាត់ហើយបំណងគឺទាមទារឲ្យសង្សារគាត់ហ្នឹងត្រឡប់ទៅវិញទទួលខុសត្រូវហ្នឹងរបៀបថាតាក់ទងគ្នាវិញអញ្ចឹងទៅចា៎ហើយរឿងដែលគាត់ប្របាក់ហ្នឹងគឺសង្សារគាត់ហើយទាំងសងខាងហ្នឹងរបៀបអត់រវល់ទាំងគេឆាតមកអត់រវល់តបតអីមានអារម្មណ៍មិនចង់ត្រឡប់ទៅវិញឬមិនហើយអត់រវល់ទាំងជាមួយគាត់ដែរនិយាយឲ្យគាត់កក់ក្ដៅថាគាត់មិនខ្វល់ទេអញ្ចឹងអត់មករវល់ទាំងសងខាងហើយគាត់ថាគាត់គិតថាធ្វើមិនហើយជួយគាត់មាននិយាយសង្សារប្រុសហ្នឹងគាត់មិនចង់និយាយតែសំខាន់ណាខ្ញុំថាលើចិត្តសង្សារប្រុសជឿនេះមិនដឹងលើខាងគាត់ដែរអញ្ចឹងដែរនិយាយអត់ណាស់ហើយសួរគាត់ថាបងអញមើលទៅអារម្មណ៍គាត់របៀបមិនដែររបៀបគេអត់ខ្វល់នឹងសង្សារចាស់នឹងឆាតមកព្រោះតែគាត់ថាវារឿងកន្លងហូហើយមិនអាចទៅរួចទេគេមិនខ្វល់ឬក៏គេហីហីទាំងយើងអីចឹងថាហីហីទាំងសងខាងរបៀបគេអត់ខ្វល់ទាំងខាងនោះឆាតមកគេអត់ខ្វល់ទាំងមកនិយាយជាមួយគាត់អីឲ្យគាត់កក់ក្ដៅអីបន្តិចគឺគេអត់រវល់ហ្មងហីគាត់ពងស្មុកគេហីបាទហើយខាងស្រីខាងនោះដាក់កំនៀបឲ្យគាត់ដែរបែបអញ្ចឹងហ្នឹងហើយថាទទួលខុសត្រូវទទួលខុសត្រូវស្អីបើគ្មានកូនគ្មានអីជាមួយគ្នាគាត់ថាសងសាមួយគ្នាសោះហ្នឹងអត់កូននៅសោះតែគេទៅចាប់ឯងលោកហើយមកមួយគេសោះហ្នឹងបាទគេថាអើបើទៅមិនទៅភ្នែកមកសូឡាជឿអញ្ចឹងមិនតែពេលខ្លះប្រិមិត្តក៏និយាយជាអូយម្នាក់ហ្នឹងធន់ញ៉ាបងតាមខ្ញុំឈប់សោះខ្ញុំគួរធ្វើម៉េចខ្ញុំនិយាយមិនទេដូចមិនជឿសំខាន់យើងអឺយើងអត់មែនចាខ្ញុំធ្លាប់មានសង្សារមានអីដែរតែដូចមិនមានថាជំរះអ្នកណាមិនបានទេសំខាន់ឲ្យតែចិត្តយើងចង់ជំរះសំខាន់ឲ្យតែចិត្តយើងចេះស្រឡាញ់ជាមួយគាត់អីអញ្ចឹងទៅប៉ុន្តែអឺខ្ញុំជឿថាពួកខ្ញុំជឿតែចេះមនុស្សប្រុសហ្នឹងងាយមានអ្នកណាប្រខំឲ្យមនុស្សប្រុសចេះមួយទៀតបណ្ឌិតខ្ញុំជឿលើមនុស្សប្រុសមនុស្សប្រុសបើមិនស្រឡាញ់អត់ការជាមួយទេចាមិនជាប់ពាក្យជាមួយទេតែខ្លះណាវាការគាត់ថានេះអញ្ចឹងណាសាឡាខ្ញុំប្រយោជន៍អីចឹងណាប្រយោជន៍ចាមកផ្សាយអញ្ចឹងចាញ់ឈ្នះអញ្ចឹងទៅតែដល់នេះខ្ញុំសល់ឡាខ្ញុំគិតថាអឺឥឡូវអឺលោកអាចថាគាត់ស្មុកដែរបងឯងមើលទៅគាត់បន្តិចសិនក៏បានដែរចាំមើលថាឲ្យបន្តិចចាំយើងនិយាយគ្នាអីអញ្ចឹងទុកឲ្យរឿងហ្នឹងទៅតិចសិនទៅខាងនោះក៏ឆាតមកហ្នឹងឆាតមកយូរនៅឬក៏ខាងនោះពេលខ្លះនិយាយរឿងដែរដែរធ្វើដូចផ្ដាល់គំនាបឲ្យគាត់អញ្ចឹងគាត់នឹកឃើញថាខ្លាចបងឯងខឹងអត់ទាន់យករឿងហ្នឹងមកនិយាយចង់ឲ្យបងតិចចិត្តតែគាត់ថាឥឡូវអីដែលសំខាន់បងឯងខ្លួនឯងហ្នឹងបងកុំគិតច្រើនរឿងតារឿងវាក៏ឡងមកចង់និយាយថាកំហុសអតីតអ្នកណាក៏ធ្លាប់មានដែរតែសំខាន់គាត់ជាអ្នកណាហើយគាត់ត្រូវនឹងអីជាមួយយើងអញ្ចឹងទុកពេលឲ្យគាត់មករយៈសិនទៅបើយើងទុកពេលឲ្យគាត់ហើយមើលតែគាត់នៅដដែលទៀតចាំហៅពេលវេលាណាដែលល្អយើងមកនិយាយគ្នាឲ្យចាំចាំហ្មងតែពីអតីតកាលថាសង្សារថាអាចដឹងថាចំណុចខ្សោយសង្សារថាអឺកុំនិយាយអីពីរឿងអ្នកចាស់អត់ទេនៅតែនិយាយពីរឿងអ្នកចាស់ដែរដាក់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 ដែរព្រោះគេថាយើងស្រឡាញ់គ្នាគឺយើងគិតពីរឿងបច្ចុប្បន្នយើងកុំគិតពីរឿងអនាគតកាលបាទណាប្រិមិត្តរបស់យើងណាកុំគិតពីអនាគតទៀតកុំគិតពីអនាគតកុំគិតពីអតីតកាលអតីតកាលមកសំខាន់សំខាន់បច្ចុប្បន្នសិនយើងធ្វើបច្ចុប្បន្នឲ្យល្អបំផុតសិនណាបាទអរគុណតោះមកឥឡូវយើងសូមបន្តទៀតមកបាទចាំឲ្យចាំថាសំប្រចាំនេះបុគ្គលិក ABC ខ្វះសុជីវធម៌ជាទីបំផុតមហារញ៉េរញ៉ៃ I'm sorry បងបាទអត់ទេនឹងនេះប្រិមិត្តសម័យគេថាឥឡូវយើងគេឈប់ជេរឥឡូវបានជេរមួយអរគុណច្រើនបងណាសម្រាប់ការជេរឥឡូវយើងនឹងកែណាសិពៅកែទេកែ
បាទតោះមកអេចឹងខ្ញុំអង្គុយឆ្លាក់នៅនេះបាទមកសួរមកសិពៅខ្ញុំមានបានបើកប៉ូលីចាហ្នឹងហើយសុំសួរសនុមួយអញ្ចឹងចាសួរតោះសួរចាហ្នឹងហើយមកពីខាងបងសិពៅដែលគាត់តេតទៅមកគាត់សុំសួរបន្តិចហ្នឹងហើយព្រោះដោយសារតែគាត់ហ្នឹងតេតទៅមកហ្នឹងគឺគាត់បានរៀបការជាមួយប្តីរបស់គាត់ហើយអូយហេតុតែគេគួឈ្មោះដូចហានីបងសិពៅអញ្ចឹងគេឈ្មោះសង់អូយអានេះវាក្រាស់គេទេអត់ទេគេអស់ហើយមានណាឡើងវាស្រាញ់គេមកខាងទេអើយសិពៅគេដូគេដូក្រាស់ឡើង4 5នាក់ទៀតហើយត្រូវគេចាឥឡូវលើថាមានពិតប្រកបទេគេតាមស្រឡាញ់ទៅអត់ប្រើមិនចាបាទនេះណាគេថ្ងៃដល់មកពីដែរណ៎ថ្ងៃលើគេអត់មិនលើខ្លួនដែរអត់សំខាន់វាមិនដឹងលើទៅទៅតាមណានេះបងគាត់បន្ថែមទៀតគាត់ថាមិនមែនជាការជេរទេគាត់គ្រាន់តែឆាយើងរញ៉េរញ៉ៃអូគាត់ថារញ៉េរញ៉ៃអត់តែបងសំពាកជេរជេរមិនទេអត់ជេរតែចូលសួរបងប្រចាំគាត់ទៅមកអាមេរិកមែនលោកគាត់តែមើលអញ្ចឹងណាបងថ្ងៃនេះគេថាយើងអត់សើញ៉ៃញ៉ៃគាត់ថាយើងថ្ងៃនេះខ្ញុំហាមច្រើនតែបងនិយាយទៅកម្មវិធីបើតែមានសាលាឲ្យអត់ញុំគឺស្ដាប់អត់បានហ្មងបាទអរគុណតោះមកសុំពីខ្ញុំខ្ញុំបានឮយឈ្មោះសងនោះឥឡូវខ្ញុំមិនទៀតទេគាត់ណាចាហ្នឹងហើយព្រោះគាត់ប្រាប់ថាគាត់រៀបការជាមួយចាចាចារឿងគេគេមិនដែរចេញឈ្មោះតែចេញទាំងសងអីខ្ញុំសួរទៅបើវាធម្មតាគាត់ប្រាប់ថាគាត់ឈ្មោះពៅហ្អីតែពេលយើងចង់ដឹងគាត់ឈ្មោះដែរសម្រាប់យើងទេចឹងយើងក៏តែឈឺចាប់យើងត្រូវសួរនាំដែរព្រោះបើគេលើកលើថាគេអញ្ជើញណោះឈ្មោះជន់វាមកកណោណោះអត់ទេខ្ញុំនិយាយមែនទេណាព្រោះគាត់តែទៅមកនេះដោយសារតែប្តីរបស់គាត់ហ្នឹងគឺធ្វើការខាងការងាររដ្ឋខាងភូមិឃុំអីចឹងណាចាគាត់ប្រាប់ថាគាត់ការគ្នាមកហើយហើយចាតែគាត់ប្រាប់ថាប្តីរបស់គាត់គឺជាមនុស្សខលហ្មងសូឡាវាមានតំណែងចូលចិត្តដើរលេងរបៀបធម្មតាការងារអញ្ចឹងអញ្ចឹងគាត់មានមេមានអីអញ្ចឹងទៅជួបជុំអីអញ្ចឹងញ៉ាំការ៉ាអូខេអីជុំគ្នាមានស្រីមានអីប៉ះពាល់គ្នាអញ្ចឹងហើយអញ្ចឹងគាត់ក៏ដឹងដែរអូខេពេលតែតែមានរឿងឯងប្រជុំរហូតចាហ្នឹងហើយហើយគាត់ប្រៃនោះអ្នកណាគេស្រីជាមួយនោះស្រីមេមេតែគាត់តែអាយគេហូបនិយាយទៅតែធ្វើការទឹកមេធំទឹកមេតូចប្របានណាគាត់ចង់ថាក្រមថាអ្នកណាស្រីមេដល់អញ្ចឹងលឺដល់ប្រពន្ធមេប្រពន្ធមេដល់រឿងនេះថាស្រីមេហើយដល់តែឃើញប្រពន្ធឃើញមេមេដឹកគាត់ថាជិះចូលអាចដឹកអ្នកណាស្រីជាមុនណាគាត់ថាអ្នកណាគេប្រពន្ធកូនចៅប្រពន្ធកូនចៅវាឈឺនាំវាទៅប៉ែតកូនចៅវារវល់និយាយវារុញរុញគ្នាទៅមកទៅមកដល់តែងាប់ឃើញរហូតហ្នឹងហើយហើយចាប់នៅអូគេនិយាយអូបាទដៃឯងសាលាចាំសរុបបាទដៃប្រយុឡាចាហ្នឹងហើយហើយគាត់តេតទៅមកមើលថាអឺប្តីគាត់ក៏ធ្វើការងារអញ្ចឹងចេះតែជាប់អីជាមួយនឹងខាងការងារក្រៅអីអញ្ចឹងទៅជាប់មកហើយមិញហ្នឹងស្រីនេះច្រឡំបាទតោះទៀតគេនិយាយណាស់ហ្នឹងហើយហើយគាត់តេតទៅមកណាដោយសារចេះព្រោះគាត់ដឹងហើយថាការងាររត់វាអឺវាតែងតែមានខាងក្រៅណេះនោះណេះនោះហើយគាត់ក៏ផុតពីនឹងអត់បដោយទៅអីអញ្ចឹងទៅហើយគាត់ប្រាប់ថាឥឡូវនោះស្អាប់តែមករយៈខាងក្រោយហ្នឹងគឺប្តីរបស់គាត់ហ្នឹងគឺប្លែកហ្មងលុយគេលេខឲ្យគាត់ដូចមុនចារបៀបថាអូនអើយប្រាក់ខែខែនឹងបានតែប៉ុណ្្នេះមេកាត់អញ្ចេះកាត់អញ្ចោះអញ្ចឹងទៅគាត់ឆ្លើយតែមេគាត់បានកាត់ហ្នឹងហើយបើសួរនំដែរប្តីគាត់ឆ្លើយអញ្ចឹងអីអញ្ចឹងទៅងាយរត់ដូចនិយាយកាត់ទេងាយទេអត់មួយខែអីប្តីគាត់តែនិយាយធ្វើម៉េចគាត់ក៏មិនដឹងបញ្យល់មែនទេខ្ញុំឆ្ងល់មែនថាការងាររត់ភិកច្រើនមួយចំនួនថៃបានចូលតែក្រៅឥឡូវនេះបងស្រីគាត់សួរឲ្យច្រើនទេគាត់ច្រើនចង់ដឹងថាប្រាក់ខែមេខុបបានប្រមាណព្រោះគាត់ចង់ដឹងថាតើមានការកាត់លុយដូចប្តីគាត់និយាយមែនអត់ព្រោះគាត់ទំការមួយប្តីគាត់បានរយៈពេលហ្នឹងគឺបាន3ខែទេចាចាហើយប្តីគាត់ឃើញទៅធ្វើការរងហើយថាកាត់ឥឡូវគាត់ដេញជើងប្តីគាត់ណាបាន3ខែមានរឿងអញ្ចឹងប្រែប្រាយហ្នឹងបាទមិនសុខនេះរឿងគ្រួសារគេទេយើងគាត់សួរតាមែនតើចុះបើចេះតើបងចង់ឲ្យថាអញ្ចឹងបើសិនជាកំណត់ខ្ញុំអើកន្លោថាយើងកំណត់បែបផ្សេងអញ្ចឹងណារឿងតើកាលណាយើងកាន់តែគិតគឺវាកាន់តែចូលមកហើយគេថាចំណងកាលណាតែកាន់តែតឹងគឺវាកាន់តែពិបាកហើយវាធ្វើឲ្យដាច់ទៀតអញ្ចឹងគាត់ថាអញ្ចឹងសំខាន់បើសិនឯគាត់នៅមានភាពទំនួលខុសត្រូវជាប្តីដែរចាលុយកាក់គាត់ផ្ដាល់ឲ្យដែរមិនបាច់តែដេញដោតទេវាធ្វើស្អីធ្វើទៅឲ្យទៅវាឲ្យលុយខ្លះអត់ទេនិយាយមែនទេតាហាមមនុស្សប្រុសមកឲ្យមានស្រីដល់កាត់នេះគាត់ចោលបាទអឺហ្នឹងហើយតែអឺបងមនុស្សប្រុសសំខាន់គាត់គិតដល់ប្រពន្ធគិតដល់គ្រួសារផងណាយើងកាត់ខោបានគេបន្ថយខ្លះទៅប៉ះពាល់សុខភាពហើយគាត់លេងផឹកផឹករាល់ថ្ងៃនេះលេងចូលធ្វើការរត់មួយឆ្នាំពីរឆ្នាំត្បូងរៀងដូចស្អាតស្អាតទេណាបាទដល់បានមួយឆ្នាំពីរឆ្នាំឡើងស្ពីងឡើងកប៉ោងកប៉ោងមែនតើតែបញ្ហាប្រឈមមុខគឺសុខភាពគឺនៅថ្ងៃអនាគតណោណាបាទអរគុណតោះមកលេងសុំបន្តទៀតខាងស៊ីពៅចាសុំសនុមួយពីខាងប្រវត្តិសាស្ត្រដល់គាត់តាក់តងមកគាត់សុំសួរបន្តិចកញ្ញាមនិតឲ្យលោកសាឡាក៏បើគាត់ចង់ថាស្គាល់គ្នាជាមួយនឹងខាងបងប្រុសម្នាក់ហ្នឹងគាត់ថាស្គាល់គ្នាចូល4ឆ្នាំហើយហើយស្គាល់តំបងនៅរបៀបចូលរៀនសកលគាត់ថាគាត់រៀននៅខាងសាលានេះបឹងតបៃនេះចាសរូលណាគាត់ថាគាត់ចូលរៀនហ្នឹងគាត់មុនតំបងហ្នឹងគាត់គាត់រៀនផ្នែកផ្សេងឯងតែដល់ពេលហើយប៉ាម៉ាក់គាត់អាចដូរអីអញ្ចឹងហើយគាត់ក៏ដូរភ្លាមភ្លាមតាំងឆ្នាំតំបងហើយស្គាល់គ្នាមកហ្នឹងចាប់ដើមស្គាល់គ្នាមកហ្នឹងក៏គាត់ថាល្អមករហូតអត់ដែរមានបញ្ហាអីទេចុយគូបាទ
នឹងហ្នឹងហើយតាគាត់ថាមានបញ្ហាអត់ដែរមានបញ្ហាអីទេរបៀបអឺខុសពីពួកម៉ាក់ដតៃអីអញ្ចឹងណាហើយគាត់ថារបៀបចាប់ផ្ដើមមានឡានមួយគ្នាមាន Facebook មួយគ្នាណាពេលដែលគាត់ត្រូវធ្វើអាស័យមិនក្នុងក្រុមតែមួយចា៎ហើយពួកគាត់ចាប់ផ្ដើមអេតទៅគ្នាទៅវិញទៅមកហើយគាត់ថាបានឡានទៀតរបៀបបានឡានអីអញ្ចឹងណាហើយគាត់ណាអាសានិយាយលេងថាចែអឺអឺខ្ញុំដាក់ឈ្មោះសេវឈ្មោះអ្នកនេះរបៀបគេដោនៅក្នុង Facebook nickname ហ្នឹងហើយគេមាន nickname អីអញ្ចឹងណាហើយគាត់ថាគាត់ដោ nickname ហើយគាត់ហ្នឹងក៏ដាក់ថាអឺ boss boss ចាហើយខាងអឺម្នាក់ផងហ្នឹងដាក់គាត់ថាអីលេខាអីអញ្ចឹងណាចាគាត់ថាស្គាល់គ្នាមកហ្នឹងស្រាប់តែដល់ពេលហើយឥឡូវហ្នឹងគឺគាត់ថាបាត់តំណែងបាទពួកឯងហ៊ានចាប់រៀងខ្លួនឯងគាត់ថាបាត់តំណែងស្រាប់តែបាត់តំណែងទៅមិនតាក់តងមកមករយៈពេលចុងក្រោយនេះគាត់ថាស្គាល់តាមពួកម៉ាក់របៀបអឺដឹង Facebook ថ្មីតាមពួកម៉ាក់អីអញ្ចឹងណាហើយគាត់ថាម្ដងនឹកឃើញតែមកក៏តែមកអត់តែមកក៏អត់អីចឹងរបៀបតាមចិត្តគេអីអញ្ចឹងណាហើយដល់ពេលហើយហ្នឹងគឺគាត់ប្រហែលថាគាត់ទៅប្លុកចុះថាគាត់ហ្នឹងហើយគាត់ខឹងគាត់ប្លុកហ្មងទៅដល់ពេលគាត់ប្លុកហើយហ្នឹងស្រាប់តែដល់ពេលហើយហ្នឹងគេស្គាល់តែគាត់គេក៏មកហើយគេនិយាយថាអឺចាំបាច់ប្លុកចាំបាច់អីអីអញ្ចឹងណាហើយគាត់ថាបើគាត់មានចិត្តចាគាត់ចិត្តអញ្ចឹងទៅអន់ចិត្តពួកឯងគាត់ក៏មានចិត្តចាចឹងយើងមានចិត្តស្រឡាញ់គេគាត់អញ្ចឹងចាប់ដើមហ្នឹងហើយគាត់ចាប់ដើមពីអ្នកស្រឡាញ់គ្នានៅអត់ទេខាងព្រោះគេដាសារភាពឯងហ្នឹងហើយហើយដល់ពេលហើយហ្នឹងអឺស្រាប់តែដល់ពេលឥឡូវហ្នឹងគាត់ប្លុកគេហើយស្រាប់តែគេមកនិយាយមួយគាត់អញ្ចឹងណាហើយដល់ពេលហើយគាត់ប្រាប់ថាចែអឺវា50-50គាត់ចង់អន់ប្លុកគេវិញដែលសតកតនៅស្រឡាញ់តែមួយទៀតក៏មានអារម្មណ៍ថាខ្លួនឯងដូចស្អីមិនដឹងឯងរបៀបគេចង់គេចង់រកក៏រកមិនរកក៏ហើយហើយក៏បែរថាឥឡូវហ្នឹងគាត់អ្នកធ្វើការនៅកន្លែងអឺចាថាក្រុមហ៊ុនរបៀបភាពចំឯកសារអីចឹងណាក៏បែរថាពេលគេត្រូវការគាត់គឺដឹងតែឆាតមកហើយឆាតមកបែរថាជួយវាយឯកសារឯមួយហើយគាត់គិតថាអឺពីពួកម៉ាណាហើយណាមួយក៏យើងក៏មានអារម្មណ៍ល្អមួយគេអីចឹងណាសាលាគាត់ក៏ចេះតែគេពឹងឯងក៏ធ្វើឲ្យគេបានគ្រប់ប្រភេទអីចឹងទៅដល់ពេលហើយឥឡូវហ្នឹងក៏បែរថាចេះគាត់គ្រាន់តែចង់សួរមក ABC ថាគាត់ប្លុកហ្នឹងមកដល់ពេលនេះគាត់ត្រូវមកអានប្លុកវិញទេតែគាត់ថាគាត់ធ្វើអញ្ចឹងតែវាត្រូវអត់ពួកឯងគាត់ដូចនិយាយហ្នឹង50គាត់ចង់បន្ត50គឺគាត់ចង់ផ្ដាច់ឲ្យដៃខ្លួនឯងតែពាក់ព័ន្ធមួយឆ្នាំហីចាមួយឆ្នាំអាប្លុកហ្នឹងមែនតើមកប្រហែលជាអត់ឲ្យពេលដែលគាត់ស្គាល់គ្នាស្គាល់គ្នាមកដល់4-5ឆ្នាំហីពួកឯងរៀនមួយគ្នាតាំងពីឆ្នាំដំបូងហើយមកដល់ឥឡូវទៀតគាត់អត់តែមានសង្សារអត់មានអីទាំងអស់អត់បច្ចេកគាត់តែខ្ញុំអត់បច្ចេកគាត់ចាមិនដឹងបាទអត់ចង់និយាយចេះជួនកាចអើមានប័ណ្ណចម្រៀងមួយស្អីគេយល់ច្រឡំថាគេស្រឡាញ់យើងអីជួនកាអើគេអាចដែរប៉ុន្តែបើដល់ថ្នាក់ប្លុកដល់ថ្នាក់អីខ្ញុំជឿថាមនុស្សប្រុសអាចដឹងចង់ឲ្យថាអញ្ចឹងអសរាមែនមែនចាប់ផ្ដើមដល់ប្លុកគេដូចមនុស្សធ្លាប់ញ័យពេលដែលផ្ដាល់យោបល់ហើយប្រិមិត្តយើងច្រើនដងអញ្ចឹងណាថាមនុស្សដែលឈានចូលដល់វ័យស្នេហាមិនបាច់ចាំតសារភាពទេមើលតែភ្នែកគ្នាក៏ដឹងដែរគេមើលដឹងគេអាចដឹងសម្គាល់ថាមានចិត្តអីអីអីអញ្ចឹងណាហ្នឹងហើយប៉ុន្តែស្នេហាតោះតើថាជាអឺយើងទៅជាមួយគ្នាតោះតើយើងប្រកាសប្រជាមួយគ្នាចាតើវាទៅទាំងព្រមវាបលើបលើរៀងខ្លួននឹងចាវាអត់មានអីគឺខាងប្រុសក៏ប៉ុងតែមានតំណែងជាមួយអ្នកណាក៏មិនដឹងហើយដល់ពេលយើងទៅធ្វើអញ្ចឹងវាស្មើយើងទៅស្រឡាញ់គេទៅកញ្ញៅកញ្ញាទៅអន់ចិត្តអីទៅតែឯងទេវាទៅតែឯងវាបលើបលើទៅសងខាងវាមានច្បាស់លាស់ការពិតរឿងនេះបើសិនជាម្នាក់ប្រុសនោះទៅមានសង្សារថ្មីទេក៏គាត់មានសិទ្ធិទៅខំក៏យើងមានសិទ្ធិដែរព្រោះយើងស្រឡាញ់គេយើងក៏មិនហ៊ានសារភាពគាត់ក៏គ្មានអីគ្មានអីតែខ្ញុំគិតថាប្រហែលជាខាងព្រមមិនមានចិត្តលើខាងស្រីទេនឹងបុំមានអីមែនតើបនេះត្រូវអាសាបាទតែសាលា4ឆ្នាំហើយហើយគាត់ថាអាចដាច់ទំនាក់ទំនងនោះសោះអាចទៅរហូតអីចឹងតែគាត់ថាជួនកាលមនុស្សប្រុសខ្លះគាត់បែបអាត្មានិយមគាត់ដឹងថាមនុស្សស្រីនឹងមានចិត្តទៅលើគាត់សារភាពក៏គាត់មិនសារភាពដើរចេញក៏គាត់មិនដើរចេញគាត់នៅតិចគាត់អាត្មានិយមចាដឹងថាគេស្រឡាញ់គាត់តែគាត់ចូលចិត្តធ្វើទៅវើដែលឲ្យគេស្រឡាញ់គាត់នឹងកាន់តែខ្លាំងតែគាត់អត់ព្រមសារភាពមួយគេស្គាល់មនុស្សប្រភេទចេះមួយទៀតចង់ឈ្នះសម្បីតែមនុស្សស្រីដូចខ្លួនឯងស្រឡាញ់ចាមានចឹងទៀតអត់ប្រាប់គេមុនទេថាខ្លួនឯងស្រឡាញ់គេដែរមានចិត្តលើគេដែរតែសុកចិត្តឯងម្នាក់ផ្សេងហ្នឹងគឺសារភាពរបស់ខ្លួនឯងមុនប៉ះចាំមនុស្សស្រីខ្លាំងណាស់ដល់យូរអូនហ្នឹងហើយអានេះអាណាគេបើមិនអូខេជួយមិនមកចង់ឈ្នះជាមួយខ្ញុំហ្នឹងងាប់ហើយបាទខាងផុសហ្នឹងយើងនៅបែបរៀងឡងម្លងអញ្ចឹងណាបោះស្មោះសួររកផ្លូវទៅហ្នឹងបោះរបៀបមកទៅគាត់ទៅចេះរបៀបថាឥឡូវដូចថាដូចចាប់អារម្មណ៍អ្នកផ្សេងអីចឹងចឹងណាមិនដឹងមកចេះនេះដូចចង់មកឆានណាគេបងក្តីត្រូវបងក្តីបងក្តីប្រាប់យកថាចេះសាឡាកាត់តិចឧទាថាពេឧទាថាខ្ញុំស្រាញ់សាឡាអីចឹងណាហើយដល់ពេលហើយសាឡាអីគឺមិនព្រមសារភាពឲ្យខ្ញុំសោះខ្ញុំឲ្យបងក្តីប្រាប់ថាចេះអាបើឯងតែនិយាយប្រាប់សាឡាថាចេះឥឡូវហ្នឹងម៉ែគាត់សួរណាមានគេចូលសួរចូលអីនេះដឹងមកទេ
ឥឡូវមើលជួយកាត់មើលនៅផងអ្នកហ្នឹងចេះចេះហើយដល់ពេលដល់ពេលហើយបើយ៉ាតាវាចង់ឈ្នះដែរវាមិនសារភាពវារុញអូតែបើរុញក៏យើងដឹងចម្លើយក្នុងចិត្តឲ្យច្បាស់ក្នុងចិត្តដែរហ្នឹងតែចង់យល់ចេះយើងទៅទទួលស្គាល់យកការពិតដែរអឺបើសិនជានិយាយមនុស្សផងចង់ឲ្យមនុស្សមិនថាមនុស្សផងមនុស្សស្រីជាពិសេសមនុស្សផងយំថាកុំយំជាពិសេសមនុស្សផងមកថាកុំយំអាបើមកស្រឡាញ់គេដែរចាំមិនចឹងអីតែឡើងចេះទៅបងឲ្យនេះបងអូនស្រីនេះអឺយើងគួរតែដោះតម្លៃដល់ខ្លួនឯងដែរចាកុំធ្វើដូចខ្លួនឯងនឹងគ្មានជំរើសចាំថាអានតិតមួយនឹងហ្នឹងឯងដល់អាបែកនឹងវាកាត់ចឹងឯង4ឆ្នាំហីធ្វើដូចឯងនឹងចាំតែជំរើសធ្វើដូចមានតែអានត្រឡំថាគេស្រឡាញ់ខ្ញុំយើងត្រូវប្រាប់ដល់ខ្លួនឯងខ្វះស្អីអ្នកផ្សេងផ្សេងស្រឡាញ់យើងចាមនុស្សប្រុសអាចសិក្សាមនុស្សស្រី2 3នាក់ក្នុងពេលតែមួយបានយើងជាមនុស្សស្រីក៏អាចសិក្សាបានសិក្សាវាបានណាស់អ្នកខ្លាំងចេះមួយទៀតបងសាលាវាមានច្រើនប្រភេទអត់ចោលពេលតែថាវារឿងហ្នឹងវាជួបច្រើនណាបាទខ្វះអត់ទេរបៀបថាដឹងថាម្នាក់ហ្នឹងរៀងលេងច្រឹកតែស្រឡាញ់គេធ្វើតែតាក់ទងអ្នកផ្សេងបាទតែទៀតអឺប្រចាំគេចាំងប់អូយខ្ញុំបាក់នេះដល់ខ្លួនឯងតែទៅនិយាយចឹងអឺប៉ុណ្ណឹងទៅណោះតោះអរគុណម៉ាស់ឥឡូវយើងសុំអត់ទេសុំតតិចទៀតអត់ទេអត់ទេអត់ទេតោះសុំសម្រាប់អសិននៅក្នុងកម្មវិធីណោះប្រិមិត្តរបស់យើងម៉ាស់ចៃលោកអ្នកដែលគាត់ត្រូវការទិញទៅដល់គូ30ស្រា ABC ប្រិមិត្តមកជួយគាំទ្រមកតេមកដាក់តង្កេះតង្កេះមកប្រិមិត្តរបស់យើងយក2កេះ3កេះ4កេះ5កេះ6កេះ7កេះ8កេះ9កេះ10កេះ11កេះ12កេះ3កេះ14កេះ15កេះ16កេះ17កេះ18អូឲ្យទៅបានមួយកេះទៅនេះពេលជិះចាំឲ្យមកទៅណៃហើយគាត់ឈប់ខ្លះទេអីចាបាទហើយយើងទៅទិញសាប៊ូទៅដាប់ដល់20ដុំ30ដុំ40ដុំឲ្យតែខ្ញុំឥឡូវខ្ញុំអត់ដល់50ទេតែសាប៊ូ10ហើយសោះសាឡាមកកេះទៅចាម្នាក់នេះប្រញាប់យើងមានទាំងអស់គ្នាប្រិមិត្តរបស់យើងចុះកែអ្នកខ្លះក៏ថាជិះងន់ឯងឃើញធ្វើការវិជ្ជាយូរហើយដូចឃើញមិនសូវមានអីសោះតែបើយើងសួរគេចុះឯងដែរទិញផលិតផលពីខ្ញុំដែរអញ្ចឹងគាត់រៀងដែរចេញដែរអញ្ចឹងណាធ្វើមិនដែរទិញផលិតផលពីគ្នាទៅឲ្យគ្នាមានហើយជួយទិញយូរអីផងប្រិមិត្តរបស់យើងណាក៏បានតែស្ដាប់ពេកអរគុណណាប្រិមិត្តចេះតែទៅមកខ្វាគឺយើងនឹងជួយដោយភ្លាមតែម្ដងសាប៊ូដុនតាដុន50000ស្រាប់បាក់តេរីអាក្រក់រក្សាបាក់តេរីល្អបាទនឹងបាទនៅប្រិមិត្តក៏ថាជិះអេអញដូចស្ដាប់មកវាដូចជាអញមានអារម្មណ៍ថាដូចមិនខ្ចីបើសេរីប៉ោះចេះបាទអរគុណហើយដល់ដល់ប្រិមិត្តសាឡាហ្នឹងចឹងបានរួមដែរបាទដឹងងៃគឺគោដែលល្អប្រិមិត្តវិញស៊ីស្មៅនេះ2បាទនឹងឯងមិនស៊ីស្ដីលឹងជាមអូឯណាចឹងមកកេះ72000ប្រិមិត្តជួយតាក់ទៅមកផងលេខកញ្ញាមនិត0929323249 0929232324លេខសូឡា010494990 អរគុណពីកម្មវិធីយើងសូមស្រាក់មួយផ្លែតសិនកាដូឆ្នាំថ្មីទិញតាក់ទើគូបូតាគ្រុបតរីតាមក្រុមហ៊ុនបងរំលោះ KLC Kaidy ការប្រាក់តែគុំ100%សំណុកខ្លួនតែ4ខែដំបូងនឹងទទួលបានការបញ្ចុះតម្លៃបន្ថែមរហូតដល់ $1,200 ផុតកំណត់ត្រឹមខែទី31ខែមករានេះប៉ុណ្ណោះក្រុមមនុស្សគេនៅកម្ពុជាម្សៅតាដោះគោ From Bebe ជាជំនួយល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721តើលោកអ្នកកំពុងតែមានបញ្ហាខ្លួនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញជ្រឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេបើសិនមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាលោកថ្មិញមកជូឡាអាចជួយលោកអ្នកបានថាលោកថ្មិញមកជូឡាជាអ្នកឯកទេសបំបាត់ខ្លួនមាត់ថ្នាំដកថ្មីមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មីរបស់លោកអ្នកដូចជាអាការៈពេលថ្មីឈាមតាមអញ្ចាញថ្មីរាគស៊ីថ្មីឈឺថ្មីធុំខ្លួនមក